នេះគឺជាមនុស្សស្រីដែលខ្ញុំស្រឡាញ់រីឯស្រីម្នាក់នេះគឺជាអ្នកដែលខ្ញុំរៀបការជាមួយខ្ញុំមិនធ្លាប់គិតឡើយថាជីវិតរបស់ខ្ញុំនឹងត្រូវបញ្ចប់ទៅដោយសារអពីពីពីដែលព្រមព្រៀងឡើងដោយចាស់ទុំបែបនេះទេរឹតតែមិនធ្លាប់គិតឡើយថាចង់រៀបការជាពិសេសគឺជាមួយមនុស្សស្រីម្នាក់នេះតែនាងមិនបានគិតដូចអ្វីដែលខ្ញុំគិតឡើយគ្រប់យ៉ាងក្នុងជីវិតខ្ញុំត្រូវលីអស់ដោយសារការសម្រេចចិត្តរបស់នាងខ្ញុំត្រូវធ្វើឲ្យស្រីម្នាក់នេះដឹងថាការរៀបការជាមួយខ្ញុំគឺជាវិបត្តិសារីដ៏ធំបំផុតក្នុងជីវិតនាងបញ្ហាក៏មិនមែនជាដំណោះស្រាយដ៏ល្អក្នុងជីវិតនោះដែរខ្ញុំក៏ជាជាប្រពន្ធដ៏ល្អតែក៏ជាជាម្ដាយដ៏ល្អរបស់គេផងកូនThank you.
ថ្ងៃคล้ายជាសប្តាហ៍សប្តាហ៍คล้ายជារដូវរដូវคล้ายជាឆ្នាំព្រះអាទិត្យនិងដួងច័ន្ទបដូរផ្លាស់វិញគ្នាបំភ្លឺដំបូលខ្ទមនោះចាស់នៃឆាកជីវិតខ្ញុំទឹកចិត្តដ៏ឧត្តមរបស់នាងជាទឹកដ៏អស្ចារ្យជាទឹកដែលធ្វើឲ្យបេះដូងសិលាដ៏រឹងមាំអាចសឹកបានជាទឹកដ៏ត្រជាក់ដែលប្រោះព្រំលើរងើកភ្លើងនៃកំហឹងឲ្យរលត់ស្ងប់សូរបណ្ដោះចេញនៅពលកស្នេហ៍នៅក្នុងពិភពលោកមួយដែលមានតែនាងហើយនោះខ្ញុំតទៅសូមគុណនឹងធ្វើជាដំភរិយារបស់ខ្ញុំលោកលីយើងអង្គសានណាលះ
បានឆ្លងមកដល់ភពថ្មីជីវិតជួបភ័យជួបភាពរីករាយអាខ្វាក់ជួបស្នេហ៍ជីវិតប្រែប្រួលរស់នៅមិនស្រួលវណ្ណៈស្នេហ៍ឈួលគេតាមផ្ដន់ទីខ្ញុំខ្វិនវាខ្វាក់មិនដែលចោលគ្នាតែពេលនិងកំប្រងវត្តវិហារឲ្យយើងវេទនីព្រួងតាស្នេហ៍ទួងគេមើងងាយដល់ថោកនឹកដីពួកយើងស្រមៃគ្នាថ្មីនឹងឡើយថាម៉េចដែរនឹងបាក់យីសុំប្រឹមតែសុំគឺគ្រប់យ៉ាងហើយក៏អាចរួមបានពីការតែរួមបេះដូងមានបេះដូងនៅឃ្លីននៅចិត្តចង់ហ៊ានស្រវារូបស្រីតែត្រឹមសូមចិត្តសូមស្រីទឹកណែស្រស់លាក់ចង់ដល់ដីយើងពីការទៅប្រឡាយខ្លះគាត់ប៉ះពាកហ្នឹងនៅពេលអានតែនេះអត់ត្រូវទេតោះនេះតោះយើងព្យាយាមកាត់យល់កាត់យល់បើសម្រាប់គូក្បាលឆ្លាតខ្ញុំវាមិនបានណានេះនេះនេះមកហើយជាមកណាអត់ទៅដាក់ដាក់ទៅសុំរីមួយមកបានទៅរួចខ្ញុំគាត់ទៅអស់ទៅណាកូកានេះទេដាក់ទៅបោះដូចតូបរីមួយដាក់ទៅកូកាឯដល់ហើយសាមីបងសាមីទៅមើលទៅទៅ